រាល់ថ្ងៃមុខលបហ្នឹងធ្វើស្រែនៅថែដំណាំដាំស្រូវដំណើបកើបភោគផលមិនខ្វល់ពីរឿងដំណេកដេកក្នុងស្រែក្បែរមាត់ស្រះប៉ះសបុកស្រាំងតិចខ្លាំងស្រាំងនៅភ្នំស្រង់រត់ត្រង់ជីកកង់ស្រាតសវ៉ាត់ធ្វើស្រែនៅថែហានីបុគុវាមួយយ៉ាងដែរធ្វើស្រែបានស្រូវយ៉ាងទៅធម្មតាណាឯងហ៎ឯងធ្វើអីហ្នឹងធ្វើអីមកជួយគ្នាបន្តិចមកឯងជួយគ្នាជួយមកភ្លក់បន្តិចមកថ្ងៃហ្នឹងខ្ញុំអត់សូវស្រួលខ្លួនឯងជួយភ្លក់បន្តិចមើលឯងមិនភ្លក់ខ្លួនឯងអូយមនុស្សថាអត់ស្រួលខ្លួនហ្នឹងឯងភ្លក់បន្តិចតាភ្លក់បន្តិចតាភ្លក់អីគេអង្គត្រិនមិនឲ្យប្តីភ្លក់អង្គត្រិនឯងមិនយីតាប៉ែកនេះវៃយកតែស្រួយតណាំឲ្យឯងភ្លក់សិនបើសិនជាតែឯងពុលតណាំមកដែរសត្វអត់នឹងវាពុលដែរងំម៉ែឲ្យទៅភ្លក់នោះអីទៅអញ្ចឹងទៅវាយសាដល់ម៉ែគ្រាន់ឲ្យភ្លក់អង្ត្រីនសោះហ្នឹងណាបាទហ្នឹងអេណាគេនេះអឡូហាអីចុះហែងនឹងខួរក្បាលស្អីគេអញឲ្យទៅយកលុយទឹកធនាគារលុយ20លានដុល្លារឯងមកទៅយកអាយទៅយកឥឡូវហ្នឹងមកញ៉ាំឆ្ងល់ដែរយកឲ្យកកាតអញមរៀលផងសាំនោះសាំហ៎ណាគេឯងអាយ៉ាបែបស៊ីចុកកើតហេបាទអ៊ំជម្រាបសួរតើណាមកណាខ្មួយអើយបាទអីផ្ទះអ៊ំហ្នឹងផ្ទះអ៊ំអីចុះផ្ទះលោកឲ្យលោកឲ្យសមត្ថភាពអ៊ំឯងប៉ុណ្ណេះមនុស្សផ្ទះប៉ុណ្ណឹងម៉េចចុះអូយអ៊ំម៉ែអ៊ំនៅបានហិចសម្រានចោះគ្នាណែមើលផ្ទះអានិយាយមិនចោះគ្នាម៉េចខ្ញុំពីដាក់ពុនខ្ញុំដេកតែខែមុខហ្នឹងហើយកូនចៅអីតាណាអស់ហើយអូអាពាក់មីអាគ្រឿនអីហ្នឹងហើយអូនិយាយចឹងអាពាក់មីអាគ្រឿនប្រាប់ណាអស់ហើយវាពេញកំឡោះកំឡាំងអូនិយាយចឹងចេះអ៊ំបើសិនជាអាពាក់មីអាគ្រឿនវាពេញកំឡោះហើយហ្នឹងឥឡូវអ៊ំអាចចង់មានចង់បានអត់ណាបើសួរបាក់នេះផងនេះចង់មានចង់បានរើអីគេបើសិនជាអ៊ំចង់មានចង់បានណាឲ្យអាពាក់មីហ្នឹងអាគ្រឿនវាធ្វើការតាមរយៈជាមួយខ្ញុំធ្វើការអីនៅក្រៅប្រទេសក្រៅប្រទេសម៉ែវាក្រៅប្រទេសនិយាយបើសិនជាទៅហើយអាពាក់មីហ្នឹងអាគ្រឿននិយាយពីមានលុយមានកាក់ចាយផ្ញើមកអ៊ំឯងទិញម៉ូតូទិញឡានធ្វើផ្ទះនេះប៉ុន្តែអាលោកនេះកំឆ្កៃមែនអីប្រាក់ខែប៉ុន្មានក្មួយនិយាយពីប្រាក់ខែវិញខ្ញុំមិនបាច់និយាយឡាយឡាប់អ៊ំនេះមើលតាមឯកសារខ្ញុំហ្នឹងបាក់ទុកជ្រៅនេះអ៊ំមើលមកឯងមើលឯងអើយភ្នែកធំធំតែអសទូចទូចមើលអត់ច្បាស់ហ្នឹងឯងមើលបច្ច្រាស់ហ្នឹងឯងមើលម្ដងមិនញ៉ាំមើលម្ដងអាហ្នឹងគេថាម៉េចក្មួយអូចឹងបានថាមើលអសមិនកាត់ទុកឲ្យខ្ញុំមើលវិញក្មួយឯងអានគេនិយាយថាអញ្ចេះហ្នឹងខ្ញុំនិយាយត្រួសត្រាសអ៊ំស្ដាប់បើសិនណាជីកូនអ៊ំមកក្នុងម្នាក់ណាតើធ្វើការតាមរយៈខ្ញុំមកប្រាក់ខែក្នុងមួយខែយ៉ាងតិច2500រយដុល្លារទៅ1000ដុល្លារឯងអុយច្រើនម៉េចម៉េចនេះនេះខ្ញុំប្រាប់អ៊ំឯងណាបើសិនណាច់នឹងកូនអ៊ំឯងមួយទេណាបើសិនណាច់ជាបានពីរទីថាប
ពីលោកគឺចាស់ទៅលោកអើយស្អីស្អីអីបែងអាឡូចេះម៉េចមកផ្ដិតមេដៃផ្ដិតមេជើងមកផ្ដិតមេដៃផ្ដិតមេជើងធ្វើអីដាត់ធ្វើអីអីព្រមអាឡូព្រមឲ្យកូនទៅអត់យីឯងកុំគិតសូន្យសាច់អីនេះដិតទៅផ្ដិតណែចាំណែណែណែចាំមើលខ្ញុំលៀនដាត់ដែរដិតទៅអត់ខ្ញុំស្អុយហុកអត់ដៃអើវាធ្វើស្រែអញ្ចឹងវាអញ្ចឹងឯងអញផ្ដិតខ្លួនឯងក្បាលអើយអើឥឡូវចែកក្មួយបើមិនគ្រប់គ្រាន់ឯងខ្ញុំផ្ដិតមេជើងមួយអីចង់រកផ្ដិតមេជើងឯកសារខ្ញុំធ្វើត្រឹមត្រូវណាមិនឲ្យមានផ្ដិតប៉ះពាល់ដល់មេជើងមាននំប្រឡាក់ប្រទេបតានិយាយដាក់មេក្រូផងឲ្យបើអញ្ចឹងវាប៉ុណ្ណឹងបានហើយឥឡូវចេះអ៊ំអឺឥឡូវឯកសារនៅខ្ញុំហ្នឹងណាអូចេះខ្ញុំទុកឲ្យអ៊ំចុះដើម្បីអ៊ំទំនុកចិត្តឥឡូវចេះស្អែកហ្នឹងឲ្យអាក្រឿនហើយនៅអាពាក់មីវារៀបចំឲ្យវ៉ាន់តោបេនឡានចាំខ្ញុំប្រាក់ខែ1000ប្រាក់ខែពី5300ទៅ1000 1800ទៅ1000ทิ้งหน่อยทิ้งนักทิ้งหน่อยทิ้งหน่อยทิ้งนักทิ้งหน่อยทิ้งหน่อยทิ้งหน่อยทิ้งนักพี่สรวงบอกไปนี่ทิ้งนักหน่อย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 หน ta pa nay leng skoa kro hai noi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 oi ta pa nay jeung mien noi aing mien hai mien rueng ni ot prab neak na ke te ko prab ke ning noi ni ning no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 i mai អូកុំមេកូនកូនបាច់ទេបាច់ទេអូបាច់ទេអើកូនមេកូនបាច់ហើយខ្លួនឯងតាប៉ុណ្ណេះມັນធំឆ្អឹងដែរទេសាច់ដែរទៀតកូនហីថៃថៃថៃបដែរទឹកទៅធ្វើការក្រៅស្រុកប្រាក់ខែពី800ដុល្លារទៅ1000ដុល្លារតនេះណយណយនេះណយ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 សบายចិត្តហើយកូនអើយមិនសួរយកបល់កូនអត់នោះអាអមរេមរេបងមានរឿងនិយាយអ្ហ៎ជារឿងនិយាយមួយគាត់ម៉ែអើពុកអើយមានឃើញខ្ញុំអត់ហ៎អើបីអាគ្រឿងតាណាវិញអាគ្រឿងណាហ៎អើគ្រឿងអាគ្រឿងអាគ្រឿងតាណាតែតែអាគ្រឿងទៅណាអាគ្រឿងអើខ្ញុំបានស្គួតជាមួយទេអាគ្រឿងអើយបាត់អាគ្រឿងឯងបាត់អាគ្រឿងកូនខ្ញុំបាត់រស់គូរស់ពីណាគេរស់ពីណាគេអាគ្រឿងតោះនេះឆ្កែហ៎អើនេះតែជួយមែនហើយមើលនេះម៉ែអេនេះវាយភ្លឺឲ្យភ្លឺមែនវិញម៉ែឲ្យយើងទៅប្រស៊ីស្រុកគេណាទៀតឲ្យឈ្នោះគាត់នេះស្រុកគេឲ្យទៅទៅស្រុកគេសួរស្រុកគេស្រុកណាគេហាប្រទេសក្រៅអើអើឯងចេះឲ្យខ្ញុំទៅទៅបើពួកខ្ញុំអត់ចេះភាសាអីផងទៅធ្វើការស្រុកគេមិនហាភាសាអីគេនិយាយអីយើងធ្វើអីធ្វើជឹងគិតឲ្យណាទៅគេទៅឲ្យឯងមុនឲ្យខ្ញុំទៅឯងត្រូវគិតថាទៅនឹងទៅតាមក្រុមហ៊ុនគេស្របច្បាប់អត់ហើយទៅនឹងមានឯកសារអីច្បាស់លាស់អីមានការទួលស្គាល់ពីនេះឯកសារនេះណាស់ណាស់មេដៃខ្ញុំសុំមើលទេអេហើយមើលមេដៃអញសញ្ញេប៉ិនប៉ិនណាណៃណោះឬឃើញគ្មានត្រាគ្មានអីផងហ្នឹងអីម៉ែគេស្អីគេកុំចិនដៃនេះឯងផ្ដិតទឹកមាត់តែមិញគេកុំសាយឫសាយ
ខំសន្សំចិត្តលួចស្នើអូនតែម្នាក់ឯងអើយមកគេឲ្យយើងសន្សំលុយអាហ្នឹងអើយតែអាគ្រឿនវាត្រូវទៅស្រុកគេមានស្កតទាញអត់អូយអត់ខ្វះវិញគ្រឿនណាប៉ាពុកម៉ែខ្ញុំអត់ទៅទេខ្ញុំអត់ទៅទេស្រាច់តាក់លើឪទេកុំចេះជាងឪទៅស្រុកគេឬសូរបាក់ឈឺនោមណាអូនណារេប្រគុនគេស្អាតគាត់ឃើញប្រគុនគេអៀននោមតែយើងវិចក្តងទឹកសុទ្ធទៅវិញស្រុកយើងឲ្យបានច្រើននោមដាក់ក្តងហេតុទៅចោលណាអត់ឡៃចោលទៀតនោមនឹងឡៃចោលផឹកវិញទៅណែទៅស្រុកគេសុបិស្រស់ទៅបត់គុំអាចស្រស់យ៉ែទេខ្ញុំខ្ញុំលឺគេថាស្អត់អាកប៉ៅអានេះបបាក់ណាបានខ្លាចចេះម៉ែខ្លាចខ្ញុំទៅធ្វើការស្រុកគេខ្ញុំសល់លុយសល់កាក់មានបានទៅខ្លាចម្អែងលែងរាប់រយខ្ញុំអើកូនឯងបាច់ព្រួយទេអត់ទៅអត់ទៅកុំទៅកុំទៅកុំទៅអត់មានច្បាស់លាស់មកទៅម៉ែឲ្យឈួតចឹងឯងណែណែស្រាច់លឺឪកុំចេះអើកុំចេះលឺឪឯងរៀបចំស្អែកនឹងឡានគេមកយកណារោស៊ីក្រៅប្រទេសទីណៃណៃទីណៃតែបាយណៃណៃថៃណៃយកណោះៗៗទៅយកទៅយកទៅយកមកគ្រឿនតាទីណាំងទីណាំងទីណាំងទៅណែវ៉ៃកញ្ចាំងស្មានតែមកណៃថៃណៃអឺម៉ែឪយើងជឿគេលងចឹងហើយស្រាច់លើគាត់ទៅអញខ្លាចទៅយើងទៅស្រុកគេបាត់បានប៉ុណានឹងខ្វៀលគាត់បងអូនអូនអូនស្អីអូនអើយអូនមកជីធូកលេងប៉ុនមួយទឹកមាត់ទ្រាំថាជួយចង្វាក៏លុយលេខ6 W W .com .kh .co ពេញម៉េចដល់ស៊ីកែបយ៉ាយ៉ាយ៉ា0 3 West M is used Hello Oh Joe Hello Hello Okay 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 Ah Hi Hi Oh no West No West Now Hello? Joe? Hello?
និយាយស្ដាប់បានទាំងអស់មិនដឹងថាម៉េចនេះអូខេI see you are fine. I see you fine. Let's name the file level blop blop. I will just let you. You better do it. Okay, you can get some of my phone here. Okay. Yeah, yeah, yes. Who is he? I just have to get you. Come on, Sule, file a chunk. Oh. You still may lead up. Bleep, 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 bleep. Okay, okay. I just listen to you.Hey, okay. I'm going to teach you about food. Get it? Thank you. Okay. All right. Bye. Now, do you want to make a good thing? Do you want to make a good thing? Sure, little people. Mama, mama, mama. Keep bang, check. You know, do you want to make a good thing? Keep proud of you. Do you want to make a good thing?ពូលីអីបាទអឺសុខសប្បាយណាបាយអឺសម្រាប់អូខេបាយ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 អូខេអឺសម្រាប់អាយជូបាយខាមេរ៉ា please អូខេ please I fall ha អូខេ just speak ហើយប្អូននោះមិនអីគេស្ពៃកដោបអី no អូខេ do you see it similar is malo was similar and so blue So blue. Oh, no, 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 no. So blue. So blue. No, but it's blue, blue, blue. Blue. Oh. She was seen at four. She. I'm the man. Yes, I'm the blue. Yeah, I'm from pain. Very good, very good. Oh, oh, she. Fair, she, she. Okay. Look. Oh. Come on, see that I'm falling, sweat all the oil. Yeah, I'm going. Yeah, that's it. Okay. She's what I fell over up. Okay. Oh, you, you, you. You, what? Oh, okay. Yes. Oh, you, you, okay. You, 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 okay. You, you, okay. You, you, okay. You, okay. Okay. គេចាំទទួលនៅហើយយកឲ្យគេអ្នកដែលគេត្រូវការយេអ្នកដែលគេត្រូវការប្រឡងនេះស៊ីស្រួលចូលក្នុងអូខេខាមេរ៉ាចេះនឹកឃើញថាមកដល់ស្រុកគេបានជីយន្តខោះហើយម៉ែកូនជីកេះអើយហើយឪម៉ែយើងចាញ់បោកគេហើយគ្រឿនអើយមិនមែនមិនមែនឪម៉ែយើងចាញ់បោកគេទេគេបោកម៉ែយើងអើបើគេបោកម៉ែយើងបើម៉ែយើងមិនចាញ់គេក៏មិនចាញ់ទេហ៎ពីទៅទៅបានឃើញរំណាស់គេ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 ចិត្តស្អីគេយកឯងមកធ្លាក់នរោកូនមាសកូនពេជ្រអពុះអាចអង្ដដែរអាលើមិនប្រំដែរដហោះទៀតប្រៅយើងអត់មានម៉ោងមានពេលហើយណាមួយយើងអត់ចេះភាសាតាមពិតទៅធ្វើការគេត្រូវបរៀនតាទៅកូរ៉េរៀនភាសាកូរ៉េត
ៅអង់គ្លេសរៀនភាសាអង់គ្លេសគេមានក្រុមហ៊ុនគេបរៀនភាសាត្រឹមត្រូវឲ្យឯងមកនៅឯមកនៅផ្ទះនេះ3អ្នកប្តីពុនអើយក៏ឲ្យស្រាប់ឲ្យបានអញមើលមុនអត់មានឡាយដេអត់មើលប្រើអត់ឲ្យបាយស៊ីហើយអត់មានឡាយដេទៀតថ្ងៃមុនអញឃើញឃើញបន្ទប់ប៉ុណ្ណឹងអញចូលទៅដេកតំណងដែរមានពុកមានអីដែរហ្នឹងណាចូលដេកបាត់ភ្នែកលេងពពែមកមកវងចូលដេកហ្នឹងអាអីពពែប៉ុណ្ណឹងតូចចិត្តស្អីអញអាបន្ទប់អញដេកនៅអញដេករស់យប់ហ្នឹងសុទ្ធតែកដោកដោឡើងពេញហ្នឹងដល់ហើយអាហ្នឹងយកចាស់គេដេញកដោចេញញឹមដុំសិនដេញកដោចេញអញដេកហ្នឹងបន្ទប់បិទចិត្តកដោនៅហ្នឹងគេដេញទេកដោចេញទៅវាកដោចេញវាមិនអស់គេដាក់ពុះវែក4 5ស៊ីកដោហ្នឹងទៅអញនៅហ្នឹងដែរមិនថាគេតែពុះវែកថ្ងៃថ្ងៃហ៎មិនសុបាយថ្ងៃឥឡូវប្តីក៏ក្រក់ប្រពន្ធក៏អក្រក់កូនក៏អក្រក់ហើយនិយាយស្អប់គ្នាមិនបានតែមកវេទនាទៀតហើយតើទឹកហូបមិនគ្រប់គ្រាន់ប្រើគ្មានមកគ្មានពេលលុយកាក់ក៏មិនដឹងនៅឯណាអោទៀតអើយហ៎រកជីងចក់ឯអូម៉ែនេះអី No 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 អើយអញដឹងយកស្អីទេអញអាភាសាយកអីទៅយកអញខ្ញុំគុំប្រំថាលោកអើយទៅថាតែប៉ុណ្្នឹងដឹងមកអីយកអាយគេមិនធ្វើចឹងទេចាយគេយកធ្វើនេះនេះអញអើយគុំបកាត់ពាក់ខ្លួនឯងណាអេយូ crazy crazy គេជា crazy មែនអឺហ៎នេះពួកនឹងខ្លោនៅមួយចាបឯងអូយកផងទៀផងទៀយកផងទៀឆ្កៃអត់មានក្បែរអីតិចហ្មងបើតាប្រហែលក៏អញយល់ដែរហ៎មិនអញមិនមិនល្ងងពេកទេប្រទៅចេញផងទាឆ្កៃនេះលោកប៉ះអាល្ងងងើអាល្ងងមនុស្សតាគេនឹងម្លាយគេមួយជីវិតនេះមែនទីឲ្យបោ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 ដៃចេះដៃចេះអើយអញអូបោចសក់ហ៎អត់យល់ហ៎អីគេអីគេមូលកមូលកក្បាលទៀតយូនឹងចាប់យូនឹងចាប់អឺគេថាយើងនឹងចំណាប់ខ្ញុំចំណាប់តែអញ្ចឹងនៅម៉ែឲ្យខ្ញុំខ្ញុំក៏ចំណាប់ទាំងដែរអូមកលោកអីប្រភេទទៅបាត់អូឡូអាយមើលពងទាស្រុកគេដូចពងទាស្រុកយើងដែរតាហ្នឹងហ្នឹងYou come on. You play. You speak and stab and stare and stare. Not see. អានឹងនៅខ្មែរគេហៅសោយ
You come on and spit that is to be sorry. Oh. Gee, what's that going to spit? I said go sad. So, so sad. Adul, adul. You sip and the soup pop, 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 sip, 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 sip. Huh? Wow. Hãy anh ông ta vô cái ấy. Ôi, cái ấy cô, cô bà ra cái ấy. Hòa ra vô á. You. You. Nhông nữ. Phơ mong. Nhông nữ, sao nhông nữ phút nữa đây. Mà đây nhông phát mong á. You. You be sick it. Mày không mong đi. You. Ý ý. Ê, ý, ư. Nghe. Dù ơi. Xôi. Xin đón mục. Dù, vi xích. Nó, anh mất cái đi vậy. Bạn khai mát lên cái ấy đúng. Ơ, thế. Đất đó. Dù. Anh ơi lên cái gì sao đó. À chút qua lấy chứ đã. Ê chết tiền. Vô anh vô, anh vô cắt chương, cắt chương. Ờ lên lang tới. Vô. Vô. Ây da, trong xe rõ mùi anh. Vô, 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 vô. Lượm, lượm mấy. Vô. Nó, ao bị kéo ý. Anh ơi, ta vô tao của ta, anh áo. Ôi, anh nha, đi bài đi cha. Đừng ngon ơi, đừng ngon. Lừa dặn đi. You, you, go home. Cho nên kênh tiết go home mới tiết. Anh ơi, bây anh được đây. Đặt cái đơn. No. Bỏ lên lại tư, xì máu mà nè. Anh trực kích ha, mà nước chạy đào. Tóc của ta nó kìa chạy đào tí. Ui, ấm lưỡi. Ba. អត់ជុលមកប្រអត់យកអត់ចេះភាសានៅប្រទេសគេយ៉ាប់ណាស់ហតហតប្តីវាមកមួយទៀតអើយរេសរេសគូបេសសេរេសរេសស្រីសិនគូស្កៃហ៎អូស្រីស្កៃអូតឹកតឹកតឹកស្រីស្កៃសេភាសាពួកឯងញ៉ាអើយណូSpit! Ấy sai kê à chăng mà không được sai kê. Spit! Hả? Pshap! Oh, đại kê. Yes! Yeah! Hey! Yeah! Hey! No smoking! No smoking! Sai kê. Spit! Bị già plơ. Ôi. Bỏ cả bị già thế à bà cát chứ. Mày sáng ngày nó vậy. Rồi nơi phụ bệnh sáng ngày bà nhịn nha.
មកជួតអីអានឹងប្រឡាក់ម្ចាស់ទទួលនឹងនេះហើយពីមកមកម៉េចបើកម៉េចបើកពី3ឆ្នាំអាគ្រឿងអាពាក់មី3ឆ្នាំជាងហើយអត់មានដំណឹងអីមកសួរអញអីតិចតាំងតែដល់ណាបាត់ឈឹងដឹងអាវាទៅវាបានសក្តីសុខឬមួយយ៉ាងណាសុំបីតែដឹងហើយឯងធីងណាំងធីងណាំងណាគេមកផ្ទះយើងអូក្មួយអាជំរាបសួរល្អមបាទជំរាបសួរចាំលើល្អមលពូនអមិញល្អូរឿងបងក្រឹមបងពាក់មីមិនបងអើយបបាក់ចិត្តអាគ្រឿនអាពាក់មីនឹងវាទៅរកស៊ីសុកគេណោះរួច3ឆ្នាំមិនតែផ្ដាល់ដំណឹងឲ្យអមអាក្អឹកគេក្មួយអើយសុំទោសលពូដែលលពូអឺជូនកូនទៅធ្វើការនៅក្រៅប្រទេសនេះលោកពូមានស្គាល់ឈ្មោះខ្ញុំអត់មានបានជូនក្រុមហ៊ុនអីត្រឹមត្រូវឬមួយក៏អាជ្ញាប័ណ្ណត្រឹមត្រូវឬមួយក៏មានការទទួលស្គាល់ពីក្រសួងការងារអីត្រឹមត្រូវតាមលើច្បាប់ទេលោកពូមានច្បាស់ណាស់ក្មួយណែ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 ក្មួយនេះខ្ញុំផ្ដិតមេដៃផ្ដិតអីខ្ញុំសុំគេផ្ដិតមេជើងទៀតគេថាក្រុមហ៊ុនគេត្រឹមត្រូវហ្នឹងខ្ញុំសុំមើលច្បាស់ក្មួយក្មួយមើលហើយលោកពូឲ្យខ្ញុំមើលមិនបាត់មានអសរផងហ្នឹងខាងក្នុងនេះក្មួយនេះតប៉ែណោះអាលពូហើយចុះលពូប៉ិដមេដៃស្អីហ្នឹងក្តាស់គេហ្វូតូធម្មតាហើយលពូប៉ិដហ្នឹងមានចេះអានអសមានអីហ្នឹងគេគ្រាន់តែដាក់ឈ្មោះអីធម្មតាហ្នឹងមិញអត់ហើយគ្មានច្បាប់អីត្រឹមត្រូវតាមផ្លូវច្បាប់ផងហើយលពូចេះតែប៉ិដមេដៃដែរអូខេឲ្យប៉ិដមិញចេះប៉ិដទៅខែ800ទៅ1000ណាណែលពូខ្ញុំសុំជម្រាបលពូឲ្យច្បាស់ហើយនឹងអ្នកមិញណាព្រោះថាការងារការយើងទៅធ្វើការនៅក្រៅប្រទេសនេះយើងត្រូវមើលការណែនាំគេជាពិសេសទៅយើងត្រូវមើលឲ្យឈ្មោះក្រុមហ៊ុនគេឲ្យបានច្បាស់លាស់តាមផ្លូវច្បាប់ជាពិសេសមានអាជ្ញាប័ណ្ណតាមផ្លូវច្បាប់ត្រឹមត្រូវជាពិសេសមានការការទទួលស្គាល់ពីការក្រសួងការងារត្រឹមត្រូវតាមផ្លូវច្បាប់ហើយពេលណាដែលយើងទៅតាមស្របច្បាប់អញ្ចឹងលពូគឺការយើងតំណាក់តំណងគ្នាទៅវិញទៅមកចំណែកកូនលពូនៅក្រៅប្រទេសចំណែកនឹងលពូអ្នកមិញក៏ត្រូវបានតំណាក់តំណងគ្នាមិនអខានឬមួយក៏ផ្ដាច់ការតំណាក់តំណងនោះទេទីមួយទៀតបើសិនជាមានបញ្ហាអីយើងអាចទៅរកណែនាំមេដល់ក្នុងស្ថានទូតអីបានណាលពូហើយចំពោះប្រយ័ត្នចាញ់មកគេណាអូយអើវាទីកូនខ្ញុំមិនមកតែឯងហ្នឹងឯងមកពីឯងពីឯងកូនខ្ញុំអូយអូយអាគ្រឿនអាពេលព្រឺសើអព្រឺព្រឺស៊ីព្រឺស៊ីព្រឺមកកូនឥឡូវបើម៉ែឯងហីក្នុងពុកចង់ដឹងថាឆ្អឹងដែតប៉ុណ្ណាចូលក្នុងកេះនឹងលោមើលទៅដាក់អាទេសរុញទៅដឹងហើយវេទនាណាអូយគេវាយធ្វើបាបខ្ញុំការធ្វើការស្រុកគេឲ្យមានច្បាប់ត្រឹមត្រូវគឺវេទនាណាចឹងមុននឹងមកជួយកូនទៅប្រទេសគេត្រូវទទួលទៅចូលទៅតាមក្រុមហ៊ុនគេត្រឹមត្រូវមានច្បាប់ទទួលស្គាល់មានខាងអរិយក្រសួងការងារទទួលស្គាល់ចាំឲ្យកូនទៅកុំទៅតាមមេខ្យល់ជានាំទៅនាំទៅ
មិនប្រកាសថាបានលុយជោគជ័យទេណាបាទទុកបាទតែកូនចាតែកូនបាទអរគុណអរគុណមកដឹកកម្លាំងនេះសិនមកចាប់រកមកឆ្កងសួរមកតាការទេបើទៅបាទខ្ញុំបាទពាក់មីសុជរទស្សនិកជនរបស់បានជឿថាខ្ញុំបាទបានសម្ពុទ្ធឬសំអាងការមួយថ្មីគឺសំអាងការពាក់មីបូតាបាទសំអាងការពាក់មីបូតាបាននាំចូលឬសម្លៀកបាក់ថ្មីថ្មីបាទបរិបទចាំបរិបទសម័យចាំសម័យហើយក្នុងឱកាសសម្ពុទ្ធហាងថ្មីនេះគឺថាមានមកចុះតម្លៃពិសេសតែម្ដងលោកអ្នកអាចទៅដំណងបានតាមទូរស័ព្ទលេខ015 300 007 015 300 007បាទសូមអរគុណបាទចាសូម